កូនអើយកូនទៅចិត្តជីដូនមិនជួយឆ្លោសម្លោះហ៊ីងដើម្បីចែកពួកម៉ាក់នៅសាលារៀនបែជាកាត់ខ្លីទាំងអាយុទើប10ឆ្នាំមួយថ្ងៃនេះនៅប្រទេសថៃមានករណីក្មេងប្រុសអាយុ10ឆ្នាំម្នាក់លួចយកខ្សែដើម្បីយកទៅចងកនៅក្រោមផ្ទះនេះនឹងអស់ជីវិតទៅហើយព្រោះតែខឹងយាយបង្កើតមិនជួយឆ្លោសម្លោះហ៊ីងឲ្យខ្លួនយកទៅចែកមិត្តភ័ក្តិនៅសាលារៀនរឿងរ៉ាវមួយនេះបានកើតឡើងនៅក្នុងស្រុកនន្ទថៃខេត្តណាខុនរាជាសីមាប្រទេសថៃដោយអាជ្ញាធរបានរាយការណ៍ពីករណីក្មេងចងកនៅក្រោមផ្ទះរួចក៏ប្រញាប់ទៅអន្តរាគមន៍ក៏ឃើញថាក្មេងនៅមានជីវិតព្រោះតែម្ដាយឃើញតន់ហើយក៏បានធ្វើការសង្គ្រោះបឋមមុននឹងបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យករណីនេះឪពុករបស់ក្មេងប្រុសបានដឹងថានៅយប់មុនថ្ងៃកើតហេតុខ្លួនបានចេញទៅរកហេងជាមួយនឹងកូនប្រុសហើយពេលត្រឡប់មកវិញនៅពេលយប់ជ្រៅគេបានសុំឲ្យយាយជួយយកហេងទៅស្លោដើម្បីយកទៅចែកជូនមិត្តភ័ក្តិនៅឯសាលារៀននៅថ្ងៃស្អែកតែយាយគិតថាយកជ្រៅទៅហើយចាំព្រឹកចាំស្លោឲ្យតែគេនៅតែចង់ឲ្យយាយស្លោឲ្យរួចរាល់ចំណែកឯយាយក៏មួម៉ៅហើយនិយាយថាបើមិនបានស៊ីទេក៏ទៅចងកឲ្យស្លាប់ទៅឬបែបនេះប្រហែលជាកូនប្រុសទោចិត្តក៏លួចទៅចងកបែបនេះតែម្ដងខ្លួនមិននឹកស្មានថាកូនគិតខ្លីដល់ថ្នាក់នេះនោះទេហើយក៏មិនចង់ឲ្យរឿងបែបនេះកើតឡើងទៀតដែរខ្លួននឹងមើលថែនៅចិត្តកូនឲ្យបានច្រើនជាងនេះ